សូមគោរពជម្រាបសួរប្រិមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel ខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាទ្រង់ទ្រាយធំទៀតហើយនាយឧត្តមសេនីយ៍ឯកបាទសោទេដឹកនាំកម្លាំងបង្ក្រាបក្លឹបកំសាន្តដ៏ធំមួយមៃអាមីបាទរកឃើញសុទ្ធតែម៉ាស៊ីនផលិតគ្រឿងញៀនបាទប្រិយមិត្តរបស់យើងលោកប្រកាសជាបានស្គាល់លោកឧត្តមសេនីយ៍ឯកជាមិនខានទេពេលនេះលោកឧត្តមសេនីយ៍ឯកកំពុងតែមានការគ្រប់គ្រងនិងស្រឡាញ់ខ្លាំងពីបាទប្រជាជននិងប្រជាពលរដ្ឋខ្មែរដែលបានសរសើរលោកគ្រប់គ្នាថាពិតជាស្នាដៃឯកមែនកម្រមានអ្នកណាធ្វើបានលោកប្រហែលនឹងលោកឯកឧត្តមខ្លាំងណាស់ហើយពេលនេះបាទបន្ទាប់ពីមានការបាបិតក្លឹបកំសាន្តរកហើយលោកជាអ្នកដឹកនាំកម្លាំងផ្ទាល់នៅពេលដែលដឹកបាទបាទដែលពេលដែលបិទក្លឹបកំសាន្តរកនោះផងដែរហើយក្លឹបកំសាន្តរកនេះត្រូវបានបាទដឹកនាំដោយលោកបានបាទរកឃើញគ្រឿងញៀនចំនួន50គីឡូក្រាមព្រមទាំងមនុស្សចំនួន500នាក់ប៉ុន្តែលោកបានបាទឲ្យទៅផ្ទះវិញអស់បាទដោយទុកអ្នកដែលមានជាប់ពាក់ព័ន្ធមួយចំនួនតែប៉ុណ្ណោះហើយនៅក្នុងពេលនេះដែរលោកបានមកធ្វើការបាទបិទក្លឹបកំសាន្តមួយទៀតហើយគឺក្លឹបកំសាន្តដ៏ធំតែម្ដងគឺមៃអាមីបាទហើយក្លឹបកំសាន្តនេះឮសូរថាបាទអាញ់ខាងអាញាធោបានប្រកាសឲ្យបិទប្រមាណជា3ដងហើយតែបិទហើយបើកវិញតើពេលនេះចាំមើលក្លឹបកំសាន្តនោះអាចនឹងបើកវិញដែរឬទេដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like យោងទៅតាមប្រភព Facebook នាយឧត្តមសេនីយ៍ឯកសរថេតបានលើកឡើងថាកាលពីវេលាម៉ោង 1:30 នាទីខ្ញុំបានចុះទៅបង្ក្រាបកន្លែងលួចលាក់ផលិតសារធាតុថ្នាំខុសច្បាប់នៅទីតាំងក្លឹបមៃអាមីទីតាំងលេខ159ផ្លូវ306ភូមិ8សង្កាត់បឹងកេងកង1ខណ្ឌចំការមនរាជធានីភ្នំពេញហើយបានឃាត់ខ្លួនបាទមនុស្សបានចំនួន50នាក់ក្នុងនោះស្រី12នាក់និងដកហូតម៉ាស៊ីនផលិតថ្នាំមួយចំនួននិងថ្នាំញៀនបាទដែលធ្វើការផលិតហើយមួយចំនួនកិច្ចការបានសម្រេចទៅបានបាទដោយមានការអនុញ្ញាតពីលោកលីសុផាណាព្រះរាជអាជ្ញាអមសាលាដំបងរាជធានីភ្នំពេញនឹងមានការសហការពីការិយាល័យបាននគរបាលព្រហ្មទណ្ឌកម្រិតស្រាលរាជធានីភ្នំពេញអធិការដ្ឋាននគរបាលខណ្ឌចំការមនព្រមទាំងកម្លាំងប៉ុស្តិ៍បាននគរបាលបឹងកេងកងបច្ចុប្បន្នមនុស្សនិងសម្ភារៈបានបញ្ជូនទៅបាទស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញបាទនៅក្នុងកិច្ចការបាទដែលបង្ក្រាបនោះដែរត្រូវបានប្រជាពលរដ្ឋបាទអបអរសាទរនិងបាទបានសប្បាយចិត្តយ៉ាងខ្លាំងដែរបាទខាងលោកឧត្តមសេនីយ៍ឯកលោកបានធ្វើការសម្រេចចិត្តយ៉ាងត្រឹមត្រូវដោយបាទលោកបានបង្ក្រាបបានជាបន្តបន្ទាប់នៅក្លឹបកំសាន្តធំធំបាទដែលនេះជារឿងទី2ហើយបាទដែលនៅក្នុងឆ្នាំ2019នេះដែលលោកបានធ្វើការបង្ក្រាបហើយដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like ឆ្នាំខ្ញុំបាទសូមអរគុណនិងសូមគោរពលា